ដូររបៀបចិញ្ចឹមវិញហ្នឹងបងប្អូនអើយខែនេះក្តៅពេកអញ្ចឹងពិបាកក្នុងការចិញ្ចឹមដែរហើយអញ្ចឹងទៅមានតែបាញ់ទឹកទេបងប្អូនបាទនោះគឺប្រហូរទឹកចោលហ្មងហើយតិចបន្តិចក្តៅបងប្អូនអើយក្តៅហើយដល់អញ្ចឹងមាន់នេះហ្នឹងគឺយើងដាក់ក្រោមដើមឈើក្រោមអីចឹងវិញអត់ដាក់ក្នុងរោងទេទេដោយសារនៅក្នុងរោងវាចំហាយក្តៅហ្នឹងហើយដល់ពេលអញ្ចឹងយើងដូរមកដាក់នៅលើដីវិញហើយយើងស្រោចទឹកគេវិញបងប្អូនបាទបើកទឹកបើកអីឲ្យទាលេងទឹកលេងអីចឹងទៅព្រោះអីក្តៅខ្លាំងណាស់បងប្អូនបាទគឺដូចជាអាកាសធាតុអាចនឹងឡើងដល់40អង្សានៅថ្ងៃទីណាដូចជាថ្ងៃទី12បើតាមខាងអឺក្រសួងឧតុនិយមអញ្ចឹងណាបងប្អូនបាទអញ្ចឹងគឺបដូរយុទ្ធសាស្ត្រចិញ្ចឹមហ្នឹងបងប្អូនបាទហើយនោះគឺប្រហូរទឹកប្រហូរអីចោលអញ្ចឹងទៅដើម្បីឲ្យមាន់របស់យើងទីអីវាត្រជាក់អញ្ចឹងបងប្អូនកម្ដៅទប់ឡើងជាប់ហ្នឹងបងប្អូនណាបាទកម្ដៅខ្លាំងអញ្ចឹងគឺខ្ញុំដាំដើមឈើដាំអីចឹងទៅមានម្លប់មានអីគ្រាន់មាន់យើងទាយើងវាឆោកអញ្ចឹងណាបងប្អូនបាទអញ្ចឹងវិធីសាស្ត្រនៅក្នុងការថែទាំមាន់ទាក្នុងរដូវក្តៅនេះក៏ខ្ញុំមានចេញវីដេអូរួចហើយហើយបងប្អូនអាចចូលទៅមើលនៅក្នុង channel របស់ខ្ញុំបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទ។